បាទច្បាស់សូមជម្រាបសួរដល់ប្រិយមិត្តបងប្អូនមិត្តអ្នកស្ដាប់ទាំងអស់ជាទីនឹករលឹកបាទហើយនៅថ្ងៃនេះដែរខ្ញុំបាទមានកម្រងភ្លេងខ្លីមួយបទដើម្បីផ្ញើជូនដល់ប្រិយមិត្តទាំងអស់ព្រមទាំងជាពិសេសគឺក្មួយក្មួយនិងបងប្អូនចំនួនក្រោយដែលនិយមចូលចិត្តច្រៀងនៅបទចម្រៀងមរតកដើមផងដែរបាទហើយខ្ញុំបាទគឺគ្រាន់តែចង់ដើម្បីចែកជូនដល់បងប្អូននិងក្មួយក្មួយដើម្បីរៀនរាប់នៅចង្វាក់ភ្លេងរីបនឹងតាមតំពោដើម្បីកុំឲ្យយើងច្រៀងខុសចង្វាក់ភ្លេងបាទហើយបទខ្មែរយើងវាមានចង្វាក់4ចង្វាក់3ចង្វាក់2អីចឹងទៅហើយភាគច្រើនគឺចង្វាក់4បាទបទខ្មែរយើងហើយសូមផ្ញើជូនដល់បងប្អូនជាទីស្រឡាញ់រាប់អានបើសិនជាមានការខុសឆ្គងយ៉ាងណាមេត្តាអភ័យទោសផងដែរដោយសារខ្ញុំមិនសូវចេះធ្វើខ្សែវីដេអូដើម្បីឲ្យមានភាពងាយស្រួលក្នុងការយល់ហើយបាទហើយសូមបងប្អូននិងក្មួយៗរៀនរាប់ជាមួយនឹងខ្ញុំតាមរយៈបទខំលួចស្រឡាញ់អូនជាចង្វាក់ Bolero Twist តំពោ85តុងសុលម៉ាសេបាទសូមរីករាយស្ដាប់កំសាន្តដូចតទៅ